និយាយអាសកលិកនេះថ្ងៃនេះពូខេងព័ត៌មានក្រុមស្អីម្សិលមិញអឺខ្មែរ United ជាមួយនឹងអាឡាំលូយ៉ាអញ្ចឹងហ៎អាការលេងនៅលើទីលានហ្នឹងអាហ្នឹងវាទុកទូនីតិឲ្យអាប៊ីតអ្នកកាត់សេចក្តីពូពូមើលតាមរយៈការលេងម្សិលមិញអាវីដេអូ highlight របស់ខ្មែរ United ជាមួយនឹងអាឡាំលូយ៉ាឃើញកន្លែងខ្លះប្លង់ខ្លះឃើញខ្មែរ United OK គាត់គាត់ទៅគាត់លេងកាចប៉ុន្តែអាហ្នឹងវាជាទូនីតិរបស់អាប៊ីតអាហ្នឹងអាប៊ីតចេះធ្វើការហើយចង់អាប៊ីតឲ្យកាតក្រហមឲ្យកាតលឿងឲ្យកាតស្អីក៏ដោយអាហ្នឹងជាទូនីតិរបស់អាប៊ីតតែដល់ពេលនេះអាតង់ទី2នេះអាប៉ះគ្នានៅជ្រុងខាងស្ដាំនេះកីឡាកររបស់អាឡាំលូយ៉ាកាតក្រហមហ្នឹងទៅយកដបទឹកសុទ្ធទៅគប់ក្បាលកីឡាកររបស់ខ្មែរ United ពូនិយាយអត់កាន់ជើងទេហ្នឹងអាហ្នឹងគេហៅថាអាអារម្មណ៍ដែលយើងអត់អត់គ្រប់គ្រងដែលយើងអត់ទប់ចិត្តណាអញ្ចឹងដល់ពេលអាភាពឆេវឆាវនឹងតែមួយផ្លេតមកប្រពេចភ្នែកហ្នឹងបំផ្លាញអនាគតបំផ្លាញអាជីពឯងភ្លាមហ្មងកន្លែងហ្នឹងណាអានៅលើទីលានទោះបីអាអកីឡាករខ្មែរណៃទីចង់កែងក៏ដោយចង់ជង្គង់ក៏ដោយចង់សអិនចិត្តក៏ដោយចង់កលាបសោកក៏ដោយចង់ដំរីថ្វាយផ្កាក៏ដោយអាប៊ីតនៅនៅអាលើអាប៊ីតនៅលើហ្នឹងគាត់ចេះធ្វើការទៅហើយតាមរយៈការ live គេឃើញគ្រប់គ្នាហើយតែដល់ពេលឯងទៅយកដបទឹកសុទ្ធទៅគប់ក្បាលអានោះអញ្ចឹងវាអាក្រក់មើលពេកវាអាក្រក់មើលហ្មងបើត្រឹមមកជេរបើត្រឹមមកស្រែកត្រឹមប្រើភាសាអីផ្សេងផ្សេងអាហ្នឹងវាមិនជាបញ្ហាអីទេព្រោះហ្នឹងដោយសារកំហឹងពួកយើងវាកំពុងតែតានតឹងវាកំពុងក្រៅដាក់គ្នានឹងកន្លែងហ្នឹងអានេះលេងធ្វើពាក់កណ្ដាលអាជីពផងអាហ្នឹងពាក់កណ្ដាលអាជីពហើយអាហ្នឹងពាក់កណ្ដាលអាជីពហើយណាសុកលិកហ្នឹងពាក់កណ្ដាលអាជីពហើយភាពឆេវឆាវអ្នកណាក៏មានដែរពូលើកឧទាហរណ៍ដល់អាលីហេងអញ្ចឹងគេអាលីហេងវាឆេវឆាវអាការប្រកួតថ្ងៃមុននេះតែក្រោយមកវាសម្រុំអារម្មណ៍ហើយអូបញ្ចប់រឿងទទួលដឹងកំហុសជាការស្រេចតែដល់ពេលឯងទៅនៅក្រៅទីលានហើយទៅយកដបទឹកសុទ្ធទៅគប់ក្បាលវាវាអាក្រក់មើលអាហ្នឹងវាមិនមែនជាកីឡាទេអាហ្នឹងវាទៅជាហិង្សាវាទៅជាដូចក្មេងលេងតាមភូមិតាមអីជាតទាត់ជាតលេងឲ្យតែមិនពេញចិត្តឲ្យតែប៉ះគ្នានឹងវាយគ្នាប្រាវហ្មងករណីនេះហ่ะគណៈកម្មការវិន័យរៀបចំសុគលិកកំពុងតែសិក្សាមើលហើយថាគូវិន័យយ៉ាងម៉េចទៅលើកីឡាកររបស់ក្រុមបាល់ទាត់អាឡាំឌូយ៉ាពូមើលហើយហើយពូមើលហើយហើយពូមើលវីដេអូចប់ហ្នឹងហើយអានេះបើពូអត់បានមើលខាងខ្មែរ United ហើយពូដាក់បន្ទុកទៅលើខាងអាឡាំឌូយ៉ាហ្នឹងមើលទៅវាអយុត្តិធម៌វាអត់ fair ផងចឹងដោយពូនិយាយចឹងថាអាការលេងនៅលើទីលានក្នុងកំឡុងពេលការប្រកួតមានអាបៀតមានអីកាត់សេចក្តីអាហ្នឹងជារឿងមួយផ្សេងទៀតក្នុងកំឡុងពេលការប្រកួតតែរឿងយើងនៅក្រៅនេះវាខុសធ្ងន់ណាស់ក្រុមជីងចក់ក៏ត្រូវលេងដែរមួយក្រុមពូក៏ត្រូវលេងនៅក្នុងដែរថ្ងៃ25ហ្នឹងលេងក្រុមពូក៏ត្រូវលេងដែរប៉ះយុវជនភ្នំស្រង់ចឹងបានពូឃើញអារូបភាពហ្នឹងទៅពូគិតមើលថាយូរយូរទៅលេងបាល់តាមអារម្មណ៍តាមកំហឹងចេះតែប៉ាតណាប៉ាតណីកុំឲ្យមានអញ្ចឹងទីលើក្រោយហើយខាង វិន័យរបស់ខាងសុខលិកហ្នឹងក៏គេកំពុងចាប់ផ្ដើមសិក្សាមើលដែរថាត្រូវដាក់វិន័យឬក៏ទណ្ឌកម្មយ៉ាងម៉េចដើម្បីពមៀនទៅលើក្លឹបទៅលើក្រុមអាឡាំឌូយ៉ាហើយនិងកីឡាករដែលយកដបទឹកសុទ្ធទៅគប់ក្បាលកីឡាកររបស់ខ្មែរ United ហើយពូថ្ងៃមិញក៏ឃើញខ្មែរ United បានចេញអឺញ៉ាត់តវ៉ាមួយដែរទៅខាងគណៈកម្មការរៀបចំពានរង្វាន់សុខលិក ហើយមួយទៀតភ្ជាប់នឹងសុខលិកដូចគ្នាដែរក្រុមបាល់ទាត់ផ្ការីកគ្រប់រដូវរបស់អំពាក់មីធ្លាក់ហើយចាញ់ថ្ងៃមុនចាញ់ស្អីក្រុមមកពីកំពង់ឆ្នាំង SCG ហើយល្ងាចមិញចាញ់ចាញ់ទៀតថ្ងៃមិញចាញ់ទៀតចាញ់ទៀតហើយអញ្ចឹងក្រុមបាល់ទាត់ផ្ការីករបស់អំពាក់មីគឺធ្លាក់ដោយស្វ័យប្រវត្តិហ្មងគេលេងដល់ជុំទី2បាទហើយពូមិនទាន់លេងផងផ្ការិចអីអូម៉ូតូអីគេឡើងមកលេងជុំទី2ជីងចក់ជីងចក់ CF នៅអត់ទាន់លេងការប្រកួតលើកទី1លើកទី1ឃើញពងនិយាយត្រូវមកពីអាចឈួតអីមិនដែរមើលអញឡាយហ្នឹងអត់ទេពូនិយាយនៅក្នុងនិយាយនៃកណ្ដាលហ្មងពូអត់កាន់ជើងទេហើយឲ្យដឹងថាមនុស្សពូបើសិនបើអាមួយកីឡាកររបស់អាឡាំឌូយ៉ាមកទាំងទៅតឹងទិសអញ្ចឹងអញដាក់ឲ្យទៅទុកមកប្រាប់តែនេះយើងមើលទៅលើទស្សនវិជ្ជាម្ខាងទៀតឃើញថាការបកកកំហុសនៅលើទីលានអាហ្នឹងវាជារឿងការប្រកួតដែលមានអាបៀតអីកាត់សេចក្តីអញ្ចឹងទុកឲ្យអាបៀតគាត់អ្នកសម្រេចចិត្តអញ្ចឹងឲ្យម្ដងទៀតតែដល់ពេលយើងនេះបានកាតក្រហមហើយនៅក្រៅទីលាននេះហើយអ្នកគ្រប់គ្រងក្រុមបាល់ទាត់អាឡាំឌូយ៉ាមើលឡើងវិញបងក្រុមហ្នឹងដឹងតែពូមើលទៅក៏ដឹងតែខ្មែរអ៊ីស្លាមដែរមើលបរឹងវិន័យមើលអប់រំកាយវិការលេងឲ្យចិត្តធ្ងន់បន្តិចអឺណែអាសុកលិកនឹងការពូលេងឆ្នាំមុនណាអាកូនមួយបុកពូទៅក្រៅចង់5ម៉ែត្រហ្នឹងបើពូឆាយពេលហ្នឹងគ្មានបានលេងផ្អើលពេញហ្នឹងបាត់ហើយតែគាត់ដល់ពេលហ្នឹងពូពូនិយាយទៅគឺអំពូអត់ធ្មត់ណាពូនឹកឃើញថាអានឹកឃើញថាយើងមានចំហមានអីដែរទប់វាមិនជាគ្រោះថ្នាក់អីដែរតែគាត់ថាពេលហ្នឹងវាយកហ្នឹងគឺយកចេតនាយកពូចំហ្មងហើយពូក៏មិនបានទៅតបតទៅស្អីវិញដែរចប់ក៏ចប់ហើយលេងបាល់មួយមួយយកសារ៉េតក្រិយាជាគំរូសារ៉េតក្រិយាទាំងវិន័យទាំងការវឹកហាត់និយាយទៅគឺពូឲ្យ10លើ10ទាំងអស់តែណាស់តែមួយជោប្រាប់ថាក្រិយាកុំជោឲ្យតែបានឡើង performance ឲ្យតែបាន MVP ការប្រកួត tournament ណាធំធំចាប់បានជោប្រាប់ឲ្យតែក្រិយាកុំជោកុំភ្លេចខ្លួនណាល្អទាំងអស់ហើយធម្មតាធម្មតាទៅមកចំណោមខ្សែការពារលេងនៅលីកកម្ពុជាមានខ្សែការពារណាដែលអាចថាមានសមត្ថភាពដូចសេរីក្រិយាឡើងទៅជួយគ្រប់គ្រងដល់មុខទីដៃគូហើយឡើងទៅទៅជួយរកគ្រាប់បាល់តាមរយៈការតែតម្ដងជាពីរដងហ្នឹងកន្លែងហ្នឹងអាការបង្កើត opportunity សម្រាប់ game ហ្នឹងតែណាតែម្យ៉ាងឲ្យចូលយើងក្រិយាឈប់ចូលហើយក្មេងៗកុំយកសម្រាប់តាមរឿងចូលហ្នឹងពួកអាឈួតនេះនិយាយរឿងបាល់និយាយរឿង World Cup អីនេះនេះទៅចេញឯណា Lorin Lorin ណាគេបាញ់ទៅអើឯងបានយកឲ្យទៅហ្នឹងអា ឯង។